ខុសគ្នាឆ្ងាយដឹងពីការប្រៀបធៀបកម្លាំងយោធារវាងរុស្ស៊ីនិងអ៊ុយក្រែនតើខុសគ្នានៅក្នុងកម្រិតណាបងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនៅក្នុងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនដែលកំពុងតែប្រឈមមុខដាក់គ្នាយ៉ាងពេញទំហឹងបន្ទាប់ពីប្រទេសអ៊ុយក្រែនកំពុងតែរងនឹងការវាយប្រហារអំពីសំណាក់រុស្ស៊ីថ្ងៃនេះផងដែរខ្ញុំបាននឹងយកការប្រៀបធៀប រវាងកងទ័ពអ៊ុយក្រែននិងរុស្ស៊ីចែកជូនបងប្អូនប្រិយមិត្តលោកអ្នកស្ដាប់ឲ្យបានជ្រាបចំពោះប្រទេសទាំងពីរនេះកំពុងតែបង្កើនសាច់ដុំដាក់គ្នាយ៉ាងក្តៅគគុករវាងអ៊ុយក្រែននិងរុស្ស៊ីបន្ទាប់ពីរុស្ស៊ីបានឈ្លានពានដោយប្រើប្រាស់អាវុធបាញ់នៅក្នុងប្រទេសអ៊ុយក្រែនដែលបង្កឲ្យខូចខាតយ៉ាងទំនំនៅទ្រព្យសម្បត្តិជាតិរបស់អ៊ុយក្រែនជាច្រើនផងដែរ យ៉ាងណាក៏ដោយយើងងាកមកមើលការវាយប្រហាររបស់រុស្ស៊ីនិងអ៊ុយក្រែនបានផ្ទុះឡើងហើយនិងមានការចោទសួរជាសំណួរនៅសំណួរសួរថាតើកងទ័ពរុស្ស៊ីនិងអ៊ុយក្រែនមានចំនួនខុសគ្នាកម្រិតណានៅក្នុងថ្ងៃទី 24 ខែកុម្ភៈឆ្នាំ 2022ប្រធានាធិបតីរុស្ស៊ីលោកក្លាឌីមៀពូទីនលោកបានប្រកាស ចេញនៅប្រតិបត្តិការយោធានៅកាន់តំបន់ដុនបាសនៅភាគខាងកើតអ៊ុយក្រែនដែលមានតំបន់ពីរគឺដូណេតនិងលូហាសដែលរុស្ស៊ីទើបតែទទួលស្គាល់ថាជារដ្ឋឯករាជ្យនៅក្នុងនោះហើយនេះគឺជាការប្រៀបធៀបកម្លាំងយោធារវាងរុស្ស៊ីនិងអ៊ុយក្រែនដោយមិនរាប់បញ្ចូលអាវុធនុយក្លេអ៊ែរឡើយ បើយោងទៅតាមគេហទំព័ររបស់ក្លូបលវ៉ពវដល់គិតត្រឹមឆ្នាំ2021រុស្ស៊ីគឺជាមហាអំណាចយោធាលេខ2នៅលើពិភពលោកខណៈអ៊ុយក្រែនឈរនៅលេខរៀងទី22ឯណោះបើប្រៀបធៀបនឹងកម្លាំងយោធារវាងរុស្ស៊ីនិងអ៊ុយក្រែនយើងងាកមកមើលអ៊ុយក្រែនអ៊ុយក្រែននឹងគឺមានកងទ័ពចំនួន 1,400,000នាក់នៅក្នុងនោះចែកចេញជាកងទ័ពសកម្មចំណែកកងទ័ពសកម្មរបស់អ៊ុយក្រែនមានចំនួន 200,000នាក់ចំណែករុស្ស៊ីវិញកងទ័ពសរុបគឺមានចំនួន 2,900,000នាក់ចំពោះកងទ័ពសកម្មរបស់រុស្ស៊ីមានចំនួនរហូតដល់ 900,000នាក់កងទ័ពបម្រុងរបស់អ៊ុយក្រែនមានចំនួន 900,000នាក់ ចំណែកកងទ័ពបម្រុងរបស់រុស្ស៊ីវិញគឺមានរហូតដល់ 2,000,000នាក់នៅក្នុងនោះផងដែរនិយាយអំពីយន្តហោះចម្បាំងរបស់អ៊ុយក្រែនគឺមានចំនួន 98 គ្រឿងរីឯយន្តហោះចម្បាំងរបស់រុស្ស៊ីវិញគឺមានចំនួន 1,511 គ្រឿងឧទ្ធម្ភាគចក្របម្រុងរបស់អ៊ុយក្រែនមានចំនួន 34 គ្រឿងចំណែកឧទ្ធម្ភាគចក្របម្រុងរបស់រុស្ស៊ីមានចំនួន 544 គ្រឿងចំណែករថក្រោះរបស់អ៊ុយក្រែនវិញមានចំនួន 2,596 គ្រឿងរីឯរថក្រោះចម្បាំងរបស់រុស្ស៊ីមានចំនួន 12,240 គ្រឿងរថពាដែករបស់អ៊ុយក្រែនមានចំនួន 12,303 គ្រឿងចំណែករថពាដែករបស់រុស្ស៊ីមានចំនួន 30,122 គ្រឿងរីឯកំភ្លើងធំរបស់អ៊ុយក្រែនគឺមានចំនួន 2,040 គ្រឿងរីឯកំភ្លើងធំរបស់រុស្ស៊ីមានរហូតដល់ 7,571 គ្រឿងនេះគឺជាករណីដែលចេញផ្សាយដល់ Global ដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like